នេះជា multimeter សម្រាប់វាស់វល់ ampere និង resistance ដើម្បីប្រើឧបករណ៍វាស់វល់នេះយើងត្រូវយកខ្សែភ្លើងមួយដោតចូលរន្ធក្រោមគេបំផុតហើយខ្សែភ្លើងមួយទៀតដោតចូលរន្ធកណ្ដាលកាច់ព្រួញទៅ20 វ៉ុលពេលដែលវាស់វល់ multimeter ត្រូវភ្ជាប់ដោយសៀគ្វីខ្នែងដែលបានបង្ហាញនេះឥឡូវនេះដើម្បីផ្លាស់ប្ដូរទៅវ៉ុលអម្ពែវិញយកខ្សែមួយដោតចូលរន្ធខាងក្រោមហើយមួយទៀតដោតចូលរន្ធខាងលើកាច់ព្រួញទៅលេខ10អម្ពែរបៀបវាស់ resistance នៅពេលដែលវាស់ resistance ដោតខ្សែភ្លើងដោយពេលដែលវាស់វល់ខ្សែភ្លើងមួយដោតចូលរន្ធខាងក្រោមហើយមួយទៀតដោតចូលរន្ធកណ្ដាលកាច់ព្រួញទៅ20 គីឡូអូម